ឲ្យលុយម៉ាន់ក៏ប្រឹងម៉េះអើយម៉ែអត់ដឹកគ្នាឲ្យគ្នាលេងអស់ទៅម៉ែម៉ែពិបាកចិត្តម៉ែពិបាកចិត្តរឿងអីទៀតហើយកូនកមុំម៉ែគេថាវាមានតែមួយម៉ែទុកឲ្យអ្នកណាដែលមុខស្អាតស្រស់មិនគួរឲ្យកូនឯងលើកឲ្យប្តីកូនឯងម៉ែរងឯងគាត់តែឃើញមុខប្តីកូនឯងហ្នឹងអើយម៉ែតាំងទ្រូងអាណិតក៏អាណិតមិនស្អាតក៏មិនស្អាតភ្លឺភ្លឺលើលើទៀតខ្ញុំដល់ឃើញប្តីខ្ញុំចឹងដូចអស់តែមិនលេងផងប៉ុន្តែមិនដែរវាបកកែទេកែតើអីយ៉ាកូនណាយអីម៉ែស៊ូមើលមើលម៉ែស៊ូសិនចាកាកាហើយចាអាយុដំបូងមិនប្រហែលមានបានដេកទេម៉ែអើយដូចឪឯងចឹងកូនអត់បានដេកនឹងមកពីខ្ញុំអត់សូវស្រួលខ្លួនអញ្ចឹងណងៃបើឪឯងវិញតាមម៉ែកាហើយដំបូងមានបានដេកទេកូនណាចាំម៉ែធ្វើស្អីចឹងខែភ្លៀងងប់ប្រពួតទៅចាប់កែបទៅភ្លឺគេលោកតាគេកាភ្លៀងមកទៅចាប់កែបំមុតចុះប្តីប្រពន្ធយើងស្រឡាញ់គ្នាពេលណាក៏បានសំខាន់អាពេលហ្នឹងយើងរលួយសិនខែភ្លៀងរលួយបានខ្ញុំស្មាម៉ែស្មាតាកូនឯងនេះទៅចាប់កែមកពាក់ឲ្យស្រួលបួលមើលកូនពាក់ឲ្យស្រួលបួលអូសត្វតោងធំមកកូននេះអូយស្អីទេម៉ែប្រហត់មកអូយសត្វបាយតិចមើលអូយអាម៉ែគេអត់មានហងហើយម៉ែអូយអើយជួយរកសំលេងអូនឯងសំលេងអើយតាម៉ែទៅរកមើលមកកូននៅក្នុងរថកាបហើយបងហើយហើយក្លាតអូយអីយើអាវពាក់ឲ្យគ្នាក្លាតឯងទៅយកអាវស្អីមកពាក់ហ្នឹងអាអាវហ្នឹងគេទុកពាក់ទៅស៊ីការទៅកម្មវិធីឯងពាក់អាវហ្នឹងធ្វើអីលើលើណាពាក់ទៅណាពួកឯងពាក់ទៅណាក៏ស្អាតបាត់ម៉េះហើយមើលអាវគ្រាន់មើលទីខោដល់លីហ្នឹងទៅក្រៅទៅក្រៅឲ្យពាក់អាវហ្នឹងឲ្យស្អាតខោអញ្ចឹងទៅមុនលោកសូត្រមុននឹងក្រៅគេអ្ហ៎ពេគេឡើងក្រៅអូខេទៅម៉េចអត់ទេសូត្រមុនយើងមកគ្រោះទៅណាឯងទៅណាមានតាណានៅផឹកនឹងតើអាយអ្នកឯងណាអូនឯងកុំធ្វើមុខចឹងអត់ហុងស៊ុយទេណាគ្មានហុងស៊ុយទេមួយថ្ងៃៗបើមុខចឹងកូនឯងជាប្រពន្ធណាត្រូវប្រាប់ប្តីអត់មានធ្វើមុខចឹងទេវាអត់ហុងស៊ុយឯងកុំធ្វើមុខចឹងអត់ហុងស៊ុយទេណាញ៉ាំធ្វើមុខដូចអើឯងហីឯងហាហីឯងហើយមើលការ៉ូស្អាតចឹងមកបែបបើជើងចូលទេណាប្រកាច់ទេឯងបើជើងចូលទេហើយមើលគិតថាការ៉ូគេស្អាតអត់ធ្វើផ្លាស់បែបជើងចូលទេចឹងអាណាគូពាក់ដែរហើយចុះពួកឯងថានឹងពួកឯងមានមើលពួកឯងអត់នេះមិនស្បែកជើងទេជួជើងជួស្បែកខ្ញុំខ្ញុំឲ្យឯងធ្វើមុខឲ្យខ្ញុំរបៀបខ្ញុំឡើងឲ្យកូនមើលបន្តិចមើលកូនយើងមុខនេះអានេះបានស្បែកជើងហីបងឯងទៅលាត់ម៉ែអញ្ចឹងម៉ែក៏ស្រីសរងណាដើរទៅណាម្នាក់ដែរឲ្យខ្ញុំឲ្យមានស្រីស្រីនេះមើលមុខឲ្យកូនឯងអាញឹមមើលអាញឹមដូចពុកអញ្ចឹងអាញាត់អត់ឈប់រីករាយស្បែកចិត្តខំណារីករាយខំយំហើយយំមិនមកខឹងរើបានលុយចង់ឡើងមកសើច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 អីហ្នឹងអូយឯងគេអាក្រក់មើលអត់សើចខ្លាចក៏អត់ទេអារ៉ែបរៀនវាឲ្យវាមានហុងស៊ុយមើលមើលឥឡូវធ្វើធម្មតាសិនធ្វើធម្មតាសិនធម្មតាមុខស្ងួតរើបានលុយជ្រូកបាត់លុយគេវាយមកត្បងឡានកាត់ងាប់ហេម៉ែមិនក៏ថាឲ្យប្តីខ្ញុំអញ្ចឹងតែឡានកិនងប់ឯណាសៅទៀតឡានកិនងប់ឯណាទៅសៅយីណាណាឡានកិនណាបែបនេះតែបើតែបើទៅចាំកាមេរ៉ាសើចសើចមុខកំមើកំមើស្ទើណាកំមើអីកំមើដល់ហើយធ្វើសិនមកឲ្យធ្វើឲ្យធ្វើអញធ្វើឲ្យកំមើស្អាតដល់កំមើទៅកំមើអើមើលក្នុងកាមេរ៉ាកំមើឲ្យស្អាតឈឺឈឺឈឺអូឈឺណាណាអូយអើចាស់ទៀតអើយណ៎ណាគេមកហើយណាបើអូលបអើ
អីហើយបួលមកផឹកស៊ីឥឡូវមិនបាច់អីម៉ាសាឲ្យចេះរស់បានយូរបាច់យូរហើយលបងហើយសុខសប្បាយសុខសប្បាយណាស់លបងហើយបាច់ទៅធ្វើមកវាអូស្ត្រាលីទៅពេលយកក្បាច់ទៅទៅចឹងណាអើពួកម៉ាក់នេះមកទៀតគេមកទៀតទូរស័ព្ទអានេះអើឡូដាក់ខ្សែក្រវ៉ាត់ខុសរុននេះនេះបាទហ្ឡូហើយមួយថ្ងៃនេះមិននិយាយកតាឡូរហូតហ្នឹងធំមកធំមកឡូធំមកអលឹកហើយអូអូទៅសាប់គាត់ឲ្យលឺទៅលេងយ៉ាងម៉េចបាល់បានងប់លេងគេមើលអីគេដែរអូលឺដែរលឺដែរបើដែរលោកអងកាលបាននិយាយអីលោកកាយឡូណាថាអូចឹងបងបាយពូម៉ាក់តើឥឡូវចេញអង្គុយលេងទៅរៀបទួននេះចាខ្ញុំសួរបងបាយឯងក្មួយក្មួយចាឯងថាទៅណាទៅដល់ខ្ញុំស្គាល់ឯងដល់ហើយនេះអូយមកអូយអើណែមិនតូចដូចមុនទេណាឯងបើឲ្យគេបាត់បើពុនវាមុខមរិទ្ធចេញទុំទាំងដងចង់មរិទ្ធទេឯងអើយគេមិនប្រកាន់ទេឯងហើយមើលធាក់អោះពុនវាអាចដាក់តែតិចទេសិតតែខ្ញុំអរគុណឯណាដែលមិននាំប្តីខ្ញុំទៅក្រៅអោយទៅផឹកក្នុងផ្ទះផឹកមកយកទៅភ្លឺក៏ខ្ញុំអត់ខឹងដែរខ្ញុំចង់ផឹកមកងត់ចោលបងប្អូនតរៀបចំបាយទឹកឲ្យឪឯងផឹកហើយមើលឯងហើយមិននេះនឹងនៅធ្វើមុខលេងឡងនឹងឡងចឹងអាគ្រូចអានឹងឲ្យខ្ញុំនិយាយអត់និយាយឲ្យខ្ញុំមកញឹមហ៎ញឹមញឹមដាក់ញៀវញឹមញឹមអូអាអូនឹងសោះហេហេបងពួកឯងអត់ការងារធ្វើហ្មងអឺនោះនោះមិនថាឲ្យភ្ញៀវឲ្យមកមកនិយាយកូនឯងនិយាយទៅវិញទៅអ្នកមើលហ៎សំទោសកូនខ្ញុំកូនភាសាកូនភាសាអញកូនភាសាហ្នឹងឥឡូវគាត់ខ្ញុំប្រាប់បាអើយពីមុនគ្រាន់បាឲ្យសំនៃឲ្យស្គួតទេចេះថាឥឡូវចេះចាប់បាត់កូនឯងនៅមើលថែឪពុកកូនឯងណាគាត់ព្រើអីធ្វើហ្នឹងទៅម៉ែហ្នឹងមីអូទៅផ្សារផ្លែខ្ញុំទៅផ្សារផ្លែបាទឯងណៃព្រើកូនណាបាទមកចេះប្រើរះអាមនុស្សចឹងណាអោសុំកម៉ាមកអោយកកម៉ាទៅខ្ញុំមើលថែអោទៅយកសាយមកយកសាយមកអូនអាស្ទៀវបាយឡាវឡាវសាយសាយសាយទៅសាយអូនេះធ្វើបាក់មើលអាណិតនេះកូនភាសាចឹងអញពីដើមមិនចង់ខឹងមកពេលឥឡូវដល់ពេលចាស់ណាត់វិញនេះវាអញ្ចឹងកាលតែដឹងអញមានដឹងចឹងណាអើហើយមានបានទៅបណិតគួអីទេកលៀងខួរ3ដងដោមេមរីហើយអូអូនៅចាំងទៀតបើដើរបើដើរនោះចាថៃអញនេះច្រាស់តនោះហូបទៅហូបទៅហូបទៅយកឲ្យឯងតែមិញយកបាយឲ្យខ្ញុំថាច្រាស់តអញចាស់និយាយមកឲ្យច្រាស់ឯក្មេងឲ្យនិយាយច្រៃដែរអើយសុំទោសភៀមភ្លាមសុំទោសពូកូនសុំទោសពូអាហ្នឹងហីសុំទោសលោកអ៊ំហាហាលោកអ៊ំអានេះអូបួសដែរសុំទោសលោកអ៊ំហាហាសុំទោសលោកអ៊ំហាណូទៅយកមកផ្លែអស់ហើយយកមកផ្លែអូប្រាប់ហត់អងដឹងអាណាងងជាងអាណាទេហ៎ថាថាលោកអីជាបានកូនប្រសាអញ្ចឹងចាណាដឹងអញ្ចឹងហើយមើលអើយអីកំសោតគ្នាពួកម៉ែដើរទៅបន្ទប់ទឹកទៅដល់បើកបន្ទប់ទឹកហើយនេះមនុស្សមិនកៅគុណលោកពីតែឯងអត់ចេះចាប់ហ្មងតលាក់ហើយអញរើអោះចិត្តអាចាចោលចេះចាប់ណារើអោះអូលើភ្លឺដល់ដាក់ទៅគេចាអើយអញតែបើស្អីឲ្យមើលបើប្រយ័ត្នហ្នឹងហ่าមើលមើលមើលធ្វើដាក់បកកាយកុំកាច់ឡាចាស់វិញអារិទ្ធនេះនេះមិនធ្វើបាបគេអូតឬតែញឹមហាហាក្មេងគ្នាវាអញ្ចឹងអញយកមកទៀតអញសន្លប់ទៅវាភ័យយំយកមកទៀតប្រាប់ម្ដងអត់អូអូណាអូយកមកឈុតវាមកសេតវាមកមកសេតមកសេតចុះមកសេតមិនហ៎
ម៉ាសេដឹកជើងមកកំ ple ហើយច្រឡំយកទឹកកាសិចមកផឹកងាប់ហើយអញញ៉ាំចិត្តអើអញអីគេផឹកបបបាយខ្លាំងហើយជប់ស្មាននេះគេដេកគេពូនហ៎អេអ្នកដេកចេះបាត់ខ្ជាអូយខ្លាំងផឹកស្អប់ផឹកផ្ទះចឹងតាអាគេផឹកសឹបតោះបាទខ្ញុំសឡុតពេលដល់ពេលណាពួកម៉ែឯងសឡុតចុះវាបាត់បង់ស្មារតីក្មេងញ៉ែគ្រាពងចាក់បាក់ឯងមុខជិះបែកមុនអញសឡុតទៀតទៅអញអាណិតមែនទេដល់ពេលចឹងវាសឡុតចាត់បានមែនអានោះអោអានេះដឹងសេតអត់ទេនេះឯងក៏មិនឯងទុកតលាក់អានេះអពើចង់កម្លាយរកវិធីផ្សេងវាតលាក់លើអញសអគេសអគេទៅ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 បើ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 អឺល្អកូនអឺអាហ្នឹងបានសំវាចាស់ហ่าចាក់ស្រាចាចាផឹកចាក់ស្រាបាទកូនចាក់ស្រាអូយអវ៉ោយគូដល់ថ្នាក់ហ្នឹងឯដែរនាំចូលទៅអ៊ីអនទៅអីគេអត់ទេកោះពេជ្រឯដែរនាំទៅឯងចង់ទៅក្រៅអូខេអញដែរទៅទេនៅទៅអស់នៅផ្ទះនេះក្រៅអូខេធ្លាប់ស្គាល់ដែរណែអរវាដែរទៅទេអូអញនាំឲ្យវាស្គាល់ពិភពខាងក្រៅខ្លះបានឯងឲ្យទៅធ្វើអីអាបើវាយ៉ាងហ្នឹងមែនទេគេថាបើទៅឲ្យទៅស៊ីម្ពូលម៉ែត្រគេថាមិនលឺនៅតែក្នុងផ្ទះវាអត់បែកកំណត់បែកកណិតទេអញ្ចឹងហើយឲ្យដើរចេញទៅកៅលេងទៅមើលពុកប៉ាក់ខែខ្លះអេមុនហើយទៅក្រៅខែទេបងខ្ញុំនាំទៅបាទបងខ្ញុំនាំទៅក្រៅខែទៅអត់ក្រៅខែមិនអីអូក្រៅខែហៃអូចឹងបាត់អើលើមួយលើធ្វើលើទូងតែវអាចចេះជ្រៀងអូនអាចចេះជ្រៀងជ្រៀងកាអាចចេះជ្រៀងបាត់ហើយខ្ញុំនន់លោកតាសិនីសមុទ្រតាខ្ញុំមកជើងនោះគាត់រហូតអាឡាឡាជើងអើធំណាស់បាត់អីបាត់អីជើងមើលសងអើយសងវិញរៃរៃអើយបាត់ហើយអាយោនឹងជាអូចសោយអានឹងឲ្យគួរឲ្យមើលទៅប្រកែប្រកាន់ទៅអាសោមើលទៅអាយលើអាពេជ្រទៀតលើអាពេជ្រទៀតតែងាប់អូនអាពេជ្រហ្នឹងត្រឹមលេខ L អានេះលេខ M លេខ L អានេះអានេះអាពៅឯងចដូនមើលអាពេជ្រហើយក្រោកហើយហ៎ក្រោកហើយអេលេខពុនឯថាគេពុនថាណាដឹងឯងវាអញវាណានិយាយប្រាប់វាកុំឲ្យតាមាត់អេអូនលើក្រោកហើយអត់អូអោទៅណាទៅហ្នឹងបន្តែកុំមកប្រាប់ម៉ែឯងហ៎បាទតែស្បត់ហ៎ខ្ញុំច្បាត់ហ្មងបាត់ថាម៉េចបាត់ថាដូចអោងថាដូចអោងគេថាដូចអោងអត់ម៉េចតែនិយាយច្បាស់ទៅអោងថាម៉េចថាចឹងហើយថាម៉េចថាចឹងត្រូវហើយមិនយល់ទៅខ្ញុំបាទខ្ញុំបាទឈ្មោះអាក្រូចហ្នឹងហើយសូមសន្យាថាហ្នឹងទៅក្រៅគេបំអត់ប្រាប់ម៉ាក់ទេហ្នឹងហើយប៉ាធ្វើអីក្រៅហ្នឹងស្អីក្រៅហ្នឹងអូខេចង់មកអើយដាក់ដាក់ជូនឡើយដាក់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 បាច់ខាត់ហ្នឹងឯងអាលឹងទៅនេះទៅទៅទុកអូយទៅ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 កាន់គ្នាទៀតអូយហោះណាក៏អីអានោះទៅដាក់ពាក្យធ្វើសន្តិសុខណាក៏យាមគេដាក់ទៅណាក៏យាមគេអត់អាចធ្វើសន្តិសុខបានឲ្យគេយាមសោះថ្ងៃណាក៏គេឲ្យយាមហើយឲ្យតែយាមនៅក្រៅផ្ទះអត់អាចយាមក្នុងផ្ទះឯងឯងចង់យាមក្នុងវ័យអានេះអុយឲ្យយាមវិញយាមតាខ្លាចគេលួចអារបស់គេអាចលួចក៏ឲ្យយាមណាគេថាចេះអាម៉េចគេថាធ្វើស្រែឲ្យមើលស្មៅ
អញ្ញាគេថាអានលោកគេថានេះអេដៃអាយអត់ឆ្កួយមុខគេដាក់គេសួរមែនតើអត់ដឹងអាណាថាដូចអ្នកថានោះនៅកន្លែងកលៀតអាណាដឹងហ៎ហើយក្រួយអត់ឃើញមុខអំជែងនិយាយគេថាម៉េចគេថាធ្វើស្រែឲ្យមើលស្មៅអូទុកដាក់កូនចៅឲ្យមើលផៅសំដានអឺហើយបើឆ្លងខ្នល់ត្រូវមើលឡានអឺចុះមានអន់នេះប្រមាណណាហើយនឹងអញសន្តិសុខផ្លែងណាអេគេថាថ្ងៃមុនហ្នឹងគេថាដែរអើប៉ុនអញភ្លេចអស់ហើយមិនខាំមកឆងអូរាប់អីវ៉ាន់អីវ៉ាន់ຕົកຕົកនោះណានេះអូខ្ញុំថាគេមកពួកបាទឡូ39ហ្នឹង39អើរៀបអបបបបបបគេចាំຕົកប្រាក់ខែញ៉ៃចឹងអញចង់ប្រាប់ឲ្យឯងអើប្រាប់ពឹបពឹបអូប្រាប់ឯងថាចេះតែគេមកលេងបាននិយាយលោហើយប៉ុណ្ណឹងថ្មីបំផុតអើជំរាបជូនដំណឹងដល់លោកលោកស្រីទាំងអស់ឲ្យបានជ្រាបអើគេរឿងថ្មីក្រសួងសុខាភិបាលទើបណែនាំពិសេសគឺបងប្រុសដែលចំណូលប្រើឡាមកោពុកមាត់ពុកចង្ការណាបងណាអើកោមិនកោជំរាអានេះយូរយូរអត់ដឹងកោមិនមែនអើឈរតកែមកឡើយហ្នឹងហើយចង់និយាយថាកោពុកមាត់ពុកចង្ការដោយប្រើឡាមហ្នឹងឡាមហ្នឹងគឺបណ្ដាលឲ្យអ្នកដែលកោពុកមាត់ពុកចង្ការហ្នឹងគឺបណ្ដាលឲ្យផ្ទៃមុខមានភាពស្រស់ថ្លាបាទគេប្រើកាយថាប៉ុណ្ណឹងហ្មងឯងអត់មានដាក់អីទៀតណាទៅខាងនោះខាងនេះចាំមើលកញ្ញាភញើមកអូអានេះកន្លែងគេចូលនោះនេះអាយមកគ្រប់អីអញកាច់គេដែរនឹងហេគេជួលមកឲ្យគ្រប់តើគ្រប់យកលុយឯងមិនគ្រប់ចាំគ្រប់បងឯងហ្មងហ្នឹងឲ្យត្រង់ដៃដែរគ្រប់បើមើលធ្វើឲ្យគ្រប់ឲ្យរឹងពឹងតិចមើលគ្រប់សំសុកឲ្យគ្រប់លោកគ្រប់របៀបសំទុកឲ្យឃើញអ្នកធំអ្នកឯងមកគ្រប់គេហ្នឹងណាសំសុកហ្មងអើមិនភ្នែកឯងចាស់អាណាខ្លាចចាស់មកគ្រប់ធ្វើអំណាចតិចមើលមុខមែនខ្ញុំអ្នកឲ្យគេខ្លាចឯងខ្ញុំភ្នែកខ្ញុំខ្លាចគេយើងសំសុកឲ្យគេខ្លាចយើងនៅនឹងយើងមើលការកុសទៅកន្លែងគេនឹងយើងមើលក៏យើងត្រូវការអំណាចតិចដែរឲ្យគេខ្លាចយើងកុំឲ្យគេចូលមកលួចរបស់របរឲ្យខ្លាចយើងអឺមើលធ្វើឲ្យអំណាចតិចទៅមកក៏ឃើញមុខតែគេឃើញមៀតតូចណោះគេវាយដែរឡឹងបាក់និយាយមកមកអានេះគ្រប់មើលឲ្យគ្រប់មើលវាគ្រប់រឿងលាក់ដល់ខ្ញុំគ្រប់រឿងហុចហ្មងទៀតអឺឯងគ្រប់ទៅភ្នែកឆ្លងទៅណាមើលបងហ្នឹងអាឡាមើលគ្រប់អញហ៎នោះមើលភ្នែកអញនៅនេះឯងបានឆ្លងលើនោះវិញចុះបងឯងប្រាប់ទៅគ្រប់ហើយរងប៉ឹងមើលគេមើលឯងជូនមិនមើលអត់មានបានមួយសោះទ្រូវល់មេមកហើយអាបាទខ្ញុំមានថង់មុខខ្ញុំអត់ខ្លាចក្របតិចមើលក្របបបិទមុខចោលតើអូទុកថៅកែហាងតកែដាក់អន់ជាងកាច់មើលឯងបាទបាទហើយជួយជិះដេញក្បាលចេញណាឲ្យលុយហើយហើយតោះតមេមេមេមើលកានបាទបាទបាទកាងារយកឯងចាត់ចែងមិនហើយហាហាហើយអស់ហើយហើយហើយរស់ស្រីចាញ់អស់ហើយតរស់ស្រីពី3ថ្ងៃមុនរកបានមកនៅបាន6
ស៊ីអស់3សក3ហើយស៊ីស្អីគេគេស៊ីដាច់លុយយើងគេរត់ទៅបាត់ហើយអូនៅសក3នៅចាំកន្លែងនេះហើយ3ហ្នឹងរៀបចំស្អាតបាត់ហើយទៅម៉ាក់អេមអេមហ្មងស្អាតបងស្អាតណាស់ចាឲ្យមិនដឹងអេមដឹងស្អាតសាក់ហើយអស់ហើយហើយសាក់ស្អីគេក្រានសាក់ទើទេឈាមទេអីហ្នឹងអ៊ុលទីម៉ោធ្វើការកុំអោយគេមានមេរោគត្រៀមភ្នៀវមកដល់ហើយអូអូអូមេមេអញប្រុសហ៎បាទបាទអូនមេមេចូលនារីស្អាតស្អាតអើបាទអូច្រើនមេច្រើនថ្មីបាទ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 ពីមកទៅឯងមួយមកបាទបាទបាទជើងអង្គុយណាអាក្រានឯងមកបាទបងជើងអង្គុយអូខេអូខេបាទខាងណាអេមឯងធប់ចូលបាទយកស្រាមកស្រាសេវាកម្មគេមកអេមសេមបាទបាទខំគ្រប់អាគេអត់ឃើញមេគ្រប់បាទគេគ្រប់គេអីចឹងតើនោះមេមេកូរ៉ែមកនេះមេមេអង្គុយមេអង្គុយអង្គុយអង្គុយស្រួលបើជុំកន្លែងអីទុជាមកអោអើធ្វើអឺនេះមកអាចអញចាំចាំវាមកអញ្ចឹងតើណាបរិយវាយ៉ាងតើពឹងទ្រូងវាពឹងទ្រូងយើងមានលុយកូនណាដើរទេពឹងទ្រូងដល់ពឹងទ្រូងបងបងមករៀបចំមកសុបាយខ្ញុំទៅរៀបចំក្នុងហើយបងណាចុំមកទៀតបើអើអើដើរអូខេអើអូនមេកាខាណាក៏ដោយហេកុំគេកបាទអីអូនមិនអោថាអោយអឺអត់ទេគាត់ថាអឺអឺតែតំណាងឲ្យជេរគេទៅស្អីជេរគេវាយគេគេមកស្រោនឹងគេមិនខ្លាចហេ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 អញចង់ឲ្យលើកមកអាគេតុនកំបងមកឲ្យលើកមកអើអូដាក់ចង់ទលាប់តាមហាងហ្នឹងបងអើហែងវាគេមិនតុនកំបងឲ្យឲ្យមកហែងសួរអញតើយកអីយកអីសិនចូលក្រោកគេសួរគេសិនទៅណាចេះម៉េចចេះម៉េចអាយ៉ាកែអត់លើកយីទៀតទៅកំបងលើកមកស្អីតែសួរអញសិនតើបងមកក្រោកគេបាយហូបអីចាំពីគ្រៀនចាំពីគ្រៀនស៊ីអីចាំចូលមកណែមេកាមកណែបាទបងណាយកអាឡៃក្លិនអូនមួយបាទអាឡៃក្លិនអូនអាឡៃទៅទៀតឲ្យបងហ៎អាឡៃទៅទៀតហើយនេះឈួតទេអញកំងមកហូបអូអូកំងផោមហ៎គាត់កំងផោមអាមិនផោមវិញចាអាឡៃខ្លាន់អោមកហូបទៅផ្សេងទេហើយណាយកុំនិយាយហ៎ឯងចូលណៃមកការ៉ាអូខេឲ្យធ្វើឲ្យត្រឹមត្រូវទៅមើលហើយស៊ីអីឲ្យចូលចំណោមគេទៅមើលបាទបាទបាទអឺมันអាចបំភ្លេចអូនអស់មួយជីវិតតោះมันអាចបំភ្លេចអស់មួយជីវិតហើយដឹងស្អីហ៎អត់ដឹងផងអញ្ចឹងហើយប្រែគេយកបាយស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 អាបាយដាំមាននេះហ៎បាទមកក្របងាប់មកពូជអូអូអីគេហ៎มองស្អីអាក្របបែកបងមហូបផ្លៃពេកណាលាតយងជេកអូតាវាយងជេកវាយងជេកលីឆ្នាំកដោតិចផងពុកដាំហើយណាបាយពុកដាំហើយអាស្អីគេដាំដាំហ៎អាចចាំភីគេចេញទៅវិញចាំហូបហើយទៅផ្ទះហ្មងអូគ្រាប់អញហើយហាងនេះយីអេហាងឯងមានរីរីឯងមានយកមកយកមកយកមកយករីមកទៅរីរីឥឡូវដាក់ហើយយករីមកមកយួរមើលហេអាចគិតយួរមែនអាគេហៅមនុស្សពីរនាក់នៅក្នុងគេស៊ីនារីហ្មងអោអាអត់ស៊ីទេទៅមកមកមកអាយគួយចាំតែមើលចាំមើលគេក៏ចាំមើលគេមើលមិនធ្វើតាមគេទេទៅផ្ទះវិញក៏មាត់ដែរបាទមេមកគេមើលមិនធ្វើតាមគេមកអោបងច្រើនមែនបងមានប៉ះទៅមានប៉ះទៅហើយមានតែ2នាក់ទេតាណាអូគួយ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 បងសួរគួយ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 បងបងអរគុណអរគុណអូវាវាចែកបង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 មេទេបងមេបងមេហ៎បាទបាទអូខាត់ខាត់ខាត់ចិត្តខាត់ចិត្តអើអាអូនហៅមកបាត់មួយចាំអស់អស់អស់រីមានប៉ះទៅ2ទេបងមានឲ្យបងមួយដែរបងមើលគេបងបងសមួយទៀតរឹកណាពិសេសហ្មងមួយនឹងកំរចេញទេពិសេសឲ្យកូនអញអានេះដោអានេះបាទអានេះអញស
អានឹងអញអត់ទេអញក៏ហើយណាថែមឲ្យលុយពីបងយកយកមកយកមកថែថែលុយអើហូនេអានេះអានេះក៏លុយពិសេសវាមកជុំហេបើនៅនឹងតដើមមនុស្សដូចសត្វដូចធាតអត់ទេអូនគេចឹងហ៎បើមាត់គេមកសុខកំមាត់ទៅអោអើមកក្រោកគេសៀកខោចឹងទេទេទេអឺអូនមេកាកំងបត់ឈឺចាប់លំដាប់ VIP កុំប្រាប់ម៉ែអីលេបាទយ៉ាណងអើយអូបងបងមកបងពិសេសមកមើលទៅអអូអូអូបាទសាច់ក្បាច់ដោទេអញនៅបានហើយអាបងបងអើអាយថៃនឹងអាយបងមានអីបាទអេបនឹងបាទឃ្លៀងហ្នឹងបងអូយីមានអីស៊ីនឹងទៅអាយយកមកជីវិតមែនហើយគាត់មកគ្រៀងហ្នឹងបងអូនស្អាតសឹងអីខំវេចំហៀងហ្នឹងអូនបងបងអាចយកខាងណាមិនងីមិនងីរោទេអាប៊ូមចាក់ជើងម៉ែអញទៀតអរិអរិអរិទៅខាងនេះឲ្យខាងនេះខាងនេះអូនេះខ្ញុំទៅណានេះគឺខាងនេះឲ្យស្គាល់ឲ្យស្គាល់ជាតិមានប្រាប់ម៉ែណាប្រាប់ហើយបាទបងមិញបងអង្គុយណែហូបខ្ញុំមើលឲ្យខ្ញុំហ៎ចាំអង្គុយទៅណាឲ្យប្រកបនេះនេះគុយចិត្តអោនបើទៅដល់បាទបងបងបងគុយដល់ឥឡូវឡើងរួមមកជ្រៀងអាបងគុយបងគុយឯណាទៅឋានសួគ៌មកអូនកុំមកបាត់ណាទៅឋានសួគ៌ទៅណាបងបងអើយមកបងអូនចិត្តមកទីទេប្រាប់ម៉ែអីឯងបាទបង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 តតមកបាត់ទេបងតមកបាត់ទេតបាត់ទេមិនគេមើលបងមកព្រឹកដល់ម៉ោងបាត់បាត់ហ្នឹងបងលេខការពាក់ក៏ចិត្តដល់ម៉ោងបាត់ហើយដល់មកបាត់បាត់ដល់ម៉ោងបាត់ចប់ដល់ហើយហាងខ្ញុំចប់ដល់ម៉ោងបាត់ហ្មងឥឡូវលឿនម៉េចហាងឯងហាងអាលហនមានលហនអត់ប្រាប់ម៉ែទេប្រាប់ដល់ម៉ោងមែនបងសុំទោសបងប្រាប់ម៉ែទេឯងបាទហោផែអញទីពុកខ្ញុំធ្វើតាមអោឯងប្រាប់ណាប្រាប់ម៉ែទេឯងបងអត់មកតើឡានបងលើធីបទៅបងឯងជប់គ្នាចាំយកលើធីបនៅឡានទៅទៅឯងបាយទៅមុនបាយទៅមុនទេមុនបាទបាទបាទអឺចាំមក100ឡានមែនតើអូនណាមានលេខសាប់មែនលុយសែនទេណាលេខទូរស័ព្ទមែនអត់យកវិញទេអឺអត់ទេគាត់បងប្រហាច់ឲ្យមើលទេហាច់ឲ្យមើលទេចាំទៅយកអើតោះមកគាត់ប្រហាច់លុយ100ឡានឆក់ភ្លាមមកបងបងយកលេខទូរស័ព្ទហ៎មានលេខបងចង់បើឃើញឲ្យមានសាយបងចង់ចាំមុនឯងចាបងមានកោសបងមានកោសាខ្ញុំមិនចាំខ្ញុំតែមួយទៅអោអឺអាយវ៉ាក្រាខេឃើញអូប្រមាហែងបាទបងដែរធ្លាប់ចឹងអត់បងដឹងហងទៅណាចាតោះបងអីរឿងអីបាទបងខ្ញុំជួយបងឯងទៅឡើងឡានអីចរស្អីណាស់ម៉ែរកប៉ាកូនឯងហើយទៅរកចង្រិតអីណោះរកអីរកចង្រិតអីបាត់បាត់មកជប់ណាអត់ឃើញបាត់ប្តីខ្ញុំមកយកដែរមានឃើញមកផ្ទះសោះអមបាត់ទៅណាអញនោះសោភីអីមកពីណាបាយមកពីណាបងមកពីវត្តអាឲ្យទៅវត្តទៅស្អីទៅវត្តទៅយកអោក្រោយលោកស្រោចទឹកឲ្យហើយស្រោចទឹកឲ្យអូនឲ្យស្រោចទឹកអូជាថាហ្មងអោហ៎ឲ្យស្រោចទឹកឲ្យអី
អីទៅណាខ្លាយាយកុំធ្វើអញភ័យអាក្រោយសួយទៅហើយនៅទៅសួយទឹកណែណាទៅវត្តទៅវត្តទៅវត្តណាទៅវត្តណានៅវត្ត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 អាត់ជួងឈរមើលគេហ៎ឈរមើលគេអីឈរមើលពីណាឈរមើលអោអូឈរមើលអើទៅអីមើលខ្ញុំស្វែងគុំព្រះអង្គអាឈរមើលចង់ឲ្យចេះដឹងតាមឪឯងឲ្យឯងធ្វើអីខ្លះទៅវត្តស្វែងគុំចង់ហងអោធ្វើចេះហ្នឹងហ៎ហីអូជួបមិត្តភក្តិណាហ្នឹងអីអោក្មេងវត្តអូឪឯងចឹងឯងអោក្មេងវត្តឯងវត្តវិញមានណាអោថាឯងគេក្រៅខេនោះក្រៅខេស្អីទៅអោថាអត់ឲ្យខ្ញុំប្រាប់មកឯងអើឯងថាម៉េចឡោះថាអារឿងគាត់អោបគាត់អីស្រីស្រីហ្នឹងសុំលេខទូរស័ព្ទទៅអីអត់ឲ្យខ្ញុំប្រាប់មកឯងឯងតែខ្ញុំអត់ប្រាប់ទេណាអោនោះអីមិនគប់លំគប់ខូចនោះគប់ខូចនោះអីពុកឯងចឹងណាពុកឯងមកប្តីខ្ញុំខូចណាអីចឹងតែគប់មាត់ប្តីខ្ញុំទៀតហើយចាំទៅទៀតទៅឯងចាំអោឯងថាកុំអោប្រាប់មកឯងមិនទេអីអើយប្តីខ្ញុំទៅក្រៅខេនឯងមកអត់មានប្រាប់ខ្ញុំទេមើលវាប្រាប់ទាំងអស់រឿងអីគេរឿងគេអារក្រៅខេយំមកចឹងណែអ្នកអើយកុំខឹងប្តីខ្ញុំអត់ខឹងទេអ្នកទៅចុះឲ្យតែប្រាប់ខ្ញុំខ្ញុំឲ្យលុយទៅថែមតែនេះលួចទៅអត់ទេចេះផឹកទៅលោឡាយប់លប់ខ្លាចចិត្តអ្នកសុកអ្នកភូមិហើយទៅនោះហ្នឹងក៏មិនទៅអីអោបស្អីជាកំណាន់ចាំមិនដែរអត់ទេគាត់សុបាយទីទួលណាវើយគាត់ចុះឲ្យគាត់ទៅទឹកស្គាល់ពិភពខាងក្រៅផងគាត់ថាថើបដែរគាត់ទៅទួចណាអ្នកទួចទៅឯងណាទៅដែរហ្នឹងឲ្យទៅប្រាប់មកខ្ញុំទៅដែរដឹងហើយឥឡូវខ្ញុំចេះហើយដែរបាទអរគុណចាស់បាទរឿងអំឡែកខ្លៃសិនមកចាប់រកមកឆ្កងសុំតែខាងតែទៅបាទសុំអរគុណបាទ